គុណម្ចាស់មើលប្រភពព្រះអង្គដូចជាព្រមក្រមម្លេះនេះពេលដែលអាត្មាមកដល់ទីនេះធ្វើអាត្មានឹករឿងកាលពី20ឆ្នាំមុនកាលពី20ឆ្នាំមុនអាត្មាជាក្មេងម្នាក់ដែលរើសសម្រាមនៅទីនេះហើយមានក្មេងប្រុសម្នាក់រត់មកប្រាប់អាត្មាថាម្ដាយអាត្មាគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍ហើយគាត់បានស្លាប់បាត់បង់ជីវិតទៅហើយដោយសារតែបរោះម្នាក់គាត់បោះដបទឹកសុទ្ធចេញពីក្នុងឡានមកចំមុខរបស់ម្ដាយអាត្មាធ្វើឲ្យគាត់ដួលម៉ូតូបោកក្បាលស្លាប់នៅនឹងកន្លែងការពិតបរិះដែលដល់ទឹកសុទ្ធហើយនឹងស្ត្រីដែលជិះលើម៉ូតូនោះគឺជាឪពុកម្ដាយរបស់ខ្ញុំកណាតាំងពីកើតរឿងនោះមកឪពុកខ្ញុំកណាក៏នាំខ្ញុំកណាជិះខ្លួនទៅប្រទេសថៃរហូតមកដល់ពេលនេះហើយការពិតប្រគុណម្ចាស់គឺជាប្អូនខាងកើតរបស់ខ្ញុំកណាតែម្ដងមនុស្សស្មានថាដោយសារតែសម្បកដបទឹកសុទ្ធមួយសោះធ្វើឲ្យគ្រូសាយើងត្រត់ប្រាស់គ្នាអស់រយៈពេល20ឆ្នាំដូច្នេះសោះ